Sống thuốc cả cho subscribe tập mong cho tình nhà rút cần đứng mới được tụ ban nó video thầm mấy Ok, bà ôn nó chăm mê tốt như thế này. Ok, lâu đẹp. Tại tạm bởi ôn trong câu nói vì select xuống đó. Bà data grid dù bà ôn chùi mình đi chi vi EMP, dot like tip row tí sâu nó xảy fall bà select tip row select tip cell cell tí sâu nó row bà clear like sân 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 và sân tô clear like sân và clear like sân sân fall clear like sân fall là khó tiền sâu nè mê tâu ta và vì chỉ mê tâu sân tô clear like sân cứ chỉ mê tâu chứ mê tham mê tâu clear like sân robot data review nâng cứ bị pra sản bạp clear à vậy thì ông ban sẽ lại chứ sao ông đưa mình tới bà với chị mẹ tôi cùng tôi chẳng phải nó mới lên sẽ bầu này chẳng mà ông phải luôn luôn ai tới bà ok bà và hai mươi tới thầy luôn hai cái đó khi chọn có mọi việc ấy mà clear lại thành chị mẹ tôi cùng là clear cả na bơ sân chi bao toàn bàn phơi à pi ngày bảy ngày là bao chụp một cái nhằm trong móng cục pi là cổ thầy lô bao chứ nó người ta lấy bao phơi sân đó nè bàn phơi này phần sân chạm trong móng cục pi là bình thường này không mà bán này scroll về bán này scroll card đấy bao tập on sẽ được sân này tập on sẽ được hết là scroll card tập on còn sẽ được scroll card này thông đã ô tô bên đôi store mà bọc ôm con thật lấy ai thâm là mỗi ô scroll cả đây arrow key cả đây cả đây ngó mày bán là nó bọc ôm thật lấy on key up key down nó bọc ôm sale even on key up key down anh ô tô bây giờ không tay bọc thì chân dứt nó thông đã bọc thì nó bọc thật scroll mà bọc ôm mình ngầm chân tức từng lấy từ hốt bọc từ hốt bọc từ bọc mỏ bọc từ bọc mỏ là hốt ok tỏ bà mà bắt đầu đây, mình tàu chúng ta clear session bot data grid view xong tàu khi tư bật tông sale cho mỗi lực vụ một tích xong mấy khi dương phí bình nhé, đây mình phải nhả hát để lên bật tông sale để cố chóng clear một bộ cho bằng tay bà tàu phá ôn tàu khi mưa lấy đi một tích khi dương xong mấy màn này khác là không phải lên lực đầy nghe không phải năng mùi nà tiệt, lấy phí bình nhé hả, mày mà nẹ đi không có họ, lại mập liêm ạ ông nói cái kênh là google này nè xong rồi ông hay mượn tẩy và sân bạc fp copy ấy copy ná bạn ấy thử đọc bị ổn từ google chẳng đã cực
ข้าคลีอัดไปนังเข้าอ๋อไม่ไม่เก่าแต่มาปตอนี้ก็ชีรบานาเกชีรบานาเกแล้วไปเป่าหน้านังเชี่ยเก่านี้ทั่วแต่ไปเซลล์ตันไหนทำไมไปเป่าอัดแต่ตันไหนบอกเป่าเหมือนดาวรูเพียบคืออัดกายบอกเป่าดาวรูเพียบเหมือนกายให้มันดาวรูเพียบไปเป่าดาวรูเพียบเอฟพีมันทำไมอัดเมียน่ะบะเมียนปัดอัดปัดฝือจะเราเป่าอัดแต่เป่าอัดดาวรูเพียบอันนี้ปัดอัดเชี่ยมันทักการเสกเก่าบอลกูกูชิบักบอลกูอ่ะta khải ná đại lưu trợ opening break khải ná mình opening break bà lưu mình opening break co lưu mình hát pop bà lưu được con phải cho một thêm đấy khi anh à hàng cầu bên smart smart bà bảo khi smart bọn nó hát pop bà đây thay nhà mấy viêm mình chưa bỏ ấy mình chưa bỏ ý tê còn toàn non ok cái lái mùi tiệt nỉ hàng cầu nỉ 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 bật tông sale nỉ xong rồi hai mươi pháo nay mình khâu pháo mạnh mưa thế tai pháo mưa cho chị cầm nịnh กาปิดไฮมอนไปเอาปลายกี่ฟอร์มโหลดไม่ได้ก็แมนเอาแทนเขาฟอร์มโหลดวิจารณ์คู่ส้มน้องเอาแค่ตะมือฟอร์มโหลดติดบ่าไอ้น่าฟอร์มโหลดเปล่านี่ฟอร์มเราบอลเท่ากันบายพรีเซนต์บัตคอนโทรลปัดเอาปอติดเซ็ตปัดเอาปอติดเซ็ตให้เราได้ได้ตาไปเทิร์นประมาณเรื่องผมมวยเรื่องนะแปรมเรื่องแต่เทปปัดเรื่องในยุ่งยากไปเทิร์นประมาณเรื่องแต่ปีตีมวยคือไอบัตรคอนโทรลจาวเวงตีปีทุกไอโลดต่างเชื่อมฟอร์มไปหาฟอร์มโลดมาของบ้านไอพวกบอลช่องเอาเชื่อทอมน้าไปบอลหาฟอร์มโลดมาในครั้งฟอร์มโลดบอลมีกี่ขนาดหยอดไพซันเชื่อมแต่ทุกคนไม่หยอดขาดเลยขาดเชื่อมไกลนึกบอกบอลดับฟอร์มโลดก่อนดับตัวคอยเทสก่อนตาวีตุนักการยิงยืนติดแต่สายไปทุกเรื่องจะได้แต่ทิศปัดยืนจากบ้านแต่ไอแต่ปีนี้เฮคือบัตรคอนโทรลหายโลดตั้งไหนหมกวิ่งผลตัวนั้นบางเชียงฟอร์มตอนนั้นเปาลบจาวลบเต้ไอ้เปาจุดลบปีนี้เอาไว้ด้วยกระตุกที่สับบอลบ่าตุกกระตุกสันเต้อับปัญญาไอ้ทีบ่าไอ้สันออกนี่สำคัญเปาอยู่เรื่องไงก็อับปัญญาบ่าในขั้นบทต้องเซลทางกราวน์ทีมผลบ่าหายแต่ออนเอาให้นั่งรถแต่ตามอ่ะกรุ๊ปเรือยืนจังบ้านนี่ยังไม่หายฟอร์มรถมาวิจารณ์ตีหรือคู่เนื้อร้องจังจมงอมุ้ยปีปอนดอกเนียดอกรับนาปอนดอกเนียมันสู้ตีจมลาววิ่งก็ตะกอบเจ้าเลยหรือคู่ร้องจังมือถัดตาจมลาสมนุนมันนั่งเช่นมองปีปอนมุ้ยน่ะให้ได้บรรคุณเพียบเฮาเถอะหรือคู่เพียบเฮาสมานมันเอาปอนกึศฉันก็ชอบปอนปลาด้วยปอนอย่าปลาเล่นนะเป็นน้าปอนชุบปอนซัวบ่มันปอนไม่ถือแค่ครูน่ะแต่เอาให้จังถือไอ้ปอนจังถือปอนตัดดังการจังมาปอนหายอันนี้บ้านเชียงไทยนี้ยืนโจ้ตัดดอกสุดปอนนั่งให้ทานติ๊กบอกสี่ยืนอยู่อันสิบบ้านประมาณแหละขันอันตะปีไหมเนี่ยไอ้ดีให้หนังไอ้แหนมเป้แต่ปอนสตอร์ตันไหนจียูนิโก้ดหรือมีนแฮตพอลปีมวยล้อมวยมันล้อยูนิโก้ตอนไอสตอร์เชียร์ซอกมากับบ้านเชียร์ซองเล็กกับบ้านอันนั้นคือยูนิโก้ถัดแต่บอลสตอร์ยูแอสติโก้บ้านไหนบ้านอังเล็กยูอังเล็กเนาะมันก็มีเงินแปลงไอ้ที่มันยิ่งน้ำฮอตบ่าวบอลมันเชฟแปลงไอ้ที่บ่าแต่อ๋อตำขู่นั่นไงเธอการมวยแปลงเชียร์เธอบงสู้ซาบาบยิงว่าอย่าเฉยเป๊ะเลยสิปาแล้วนะว่าโอ้โหสวีโอเมซองเห็นปะนะคือการไปปรางอันมีชนะได้แต่ยิ่งเยอะไปจะไปอเมซองโอเคป้อนมันนั่งค้างการสตอร์ตันนี้จีอัสกิโก้บ้านแต่ภาษาอังเล่แต่แบบโอสตอร์ยูนิโก้อังเล่กับบ้านอัสกิโก้กับบ้านแต่ตันนี้เด็กโอสตอร์น้องยูนิโก้อาซอสีเต้าถึงสีทองคือเรื่องปีเซ็งเซ็งคลีนแต่แบบโอนอาวีจีวาแชร์ทองมาได้จะมาทำวิธีอาร์ซีอาร์ซีโก้เชิงซีโตซีทงอัดประกันนะเจ้าสุธาปีนาไอ้หลวงดังทับโอนเซอร์ยูนิโก้ปีนาทับโอนดังทับโอนเซอร์อาร์ซีโก้หลวงไม่ดังหลวงดังที่คอมพิวเตอร์รัดแต้มดังที่ไหนบ่าเชิงจะเอาคนนี้เติมขนม actual server ชิมวยหลวงติดยูนิฟอร์รี่มือหมอจะออกนี้ดังทายยืนเรียนปีในช่วงนั้นแต่ก็มันจุดที่มือคือฟังเสร็จ
ទី2គឺអី Store Procedure បាទបងអូននៅខាងនៅក្នុង function បងប្រើប្រាស់ select មែនទេបាទបងអូនត្រូវការទាញយកទិន្នន័យនៅក្នុង store របស់យើងបងនិយាយ insert delete update delete រៀងក៏តែមិនអាច delete ណាអាចនេះក៏ update អា update ក៏ app ក៏ update បាទបើបងចង់ search រកទិន្នន័យនៅក្នុង SQL server យកមកបង្ហាញលើ data grid view របស់បងនោះបងមិនអាចប្រើប្រាស់ function បាននេះបងថាអីគេ search select តែមែនទេ search guy from table where condition ជុំមិនក៏ប្រើ select ក៏មិនអាចខ្ញុំប្រើ functionបើបងប្រើ function រកអត់ឃើញអីខាងអញ្ចឹងចាំថាបើបងគាត់ចង់បង្ហាញទៅនៃទាំងស្រុងអូខេឬក៏លក្ខខណ្ឌណាមួយអូខេបងអាចប្រើ function ក៏ប៉ុន្តែជាការ search ផ្លាស់ដូររហូតអញ្ចឹងដាច់ខាតគឺបងប្រើ store procedure អញ្ចឹងនិយាយខ្លីថា store procedure វាខ្លាំងជាង function ខ្លាំងផងដែរ function របស់តែមួយនេះគឺ select មែនទេតែ store របស់យើងតោះបាទក៏ប៉ុន្តែវិញបងប្អូនយើងថាពេលដែលបងប្អូនត្រូវការ return តម្លៃបងប្អូនត្រូវប្រើ select បើបងប្អូនប្រើ select បងប្អូនត្រូវប្រើ function អញ្ចឹងទៅអស់គ្នាមើលជំហានទី1របស់បងប្អូន search តាម name សិនអូខេអញ្ចឹងសូមបងប្អូនមើលសិនកុំអាចសេតតាម create គេយ៉ាង function របស់ procedure បាទបងប្អូនបងអញ្ជើញបកឃ្យូប៉ុណ្ណាណៃ procedure ឈ្មោះអីsearch employee by name វិញទៅយេបាទចុះ em search emp មិន employee by name ណាអូឯងផងសេអញ្ចឹងអីហើយសេអញ្ចឹងងប់ហើយ search employee by name ឈ្មោះវិញពេកអស់នេះហត់ហត់ទេហត់អញ្ចឹងគ្រូសុំសេខ្លី search employee by name បានអត់បាទអារឿងលោកគ្រូបងអាចបានហើយព្រោះទៀតព្រោះលោកគ្រូសរសេរលោកគ្រូចាំថាលោកគ្រូសរសេរយ៉ាងម៉េចតែបងប្អូនគ្នាបើមិនចាំទេ copy សួរថាបងប្អូនសើចតាមយ៉ាងគេ ID ឬក៏ឈ្មោះមែនទេតែទីនេះលោកគ្រូបងប្អូនសើចយ៉ាងគេឈ្មោះបងប្អូនជាអីបងប្អូនជា N វ៉ាវ៉ាឆាមែនឬក៏មែនអញ្ចឹងតបបងប្អូនអត់មែនអីដែរលោកគ្រូតាង S បានទេ S ហៅថាសើចមែនទេឲ្យជា N វ៉ាឆាប្រហែលម៉ាក់ព្រោះមិនដឹងថាបងប្អូនចូលមកប្រហែលផងណាAs begin មិន begin ណោអាកំដោះខាងក្រោយពាក់អាចខ្មៅពីគ្រូដែរណោ begin ណានេះមិន begin នេះ begin and សួរថាពេលបងរកឃើញតើព័ត៌មានទាំងអស់ទៅបាញ់ណាបាញ់ហ្នឹងមែនទេតើបាញ់ហ្នឹងបាញ់ឯខ្លះឆៃមើលនេះមើលថាបាញ់ឯខ្លះ ID name ហោះហាយ៉ាងអត់តែអញ្ចឹងដូចគ្នាហ៎បាទដូចអញ្ចឹងដូចគ្នាធ្វើម៉េចតែបងប្អូនធ្លាប់បានសរសេរហើយមិនសារទេឬក៏បងប្អូនចង់សេមសារទៀតបើបងប្អូនសេមសារទៀតក៏មិនប្រកបងប្អូនដាក់ឈ្មោះដូចមុនដែរអញ្ចឹងបងប្អូនមើលនៅក្នុងអីគេ programmability របស់បងប្អូនថ្ងៃមុនបងប្អូនបានបង្កើត function មួយឈ្មោះអីគេ get employee សុទ្ធតែបិទលោកគ្រូបានមកទៅអីបើសិនជាលោកគ្រូចាំហ្នឹងលោកគ្រូមិនបើកទេតែមកពីលោកគ្រូអត់ចាំគេបងប្អូនចង់អាប៉ុណ្ណឹងមែនទេតោះនេះប៉ុណ្ណឹងអត់អញ្ចឹងលោកគ្រូសុំ copy មិនមែនគ្រូខ្ជិលសេប៉ុន្តែបើលោកគ្រូសេនេះអាចខុសទេរត់អាចមិនមែនអូនមិនចេះទេគ្រាន់តែវាអាចខុសបាទអញ្ចឹងគ្រូផាស់តែហ្នឹងបានក៏មិនបានបានស្អីមកបាទអីមិនបានមិនសេហើយបាទ select whole high រហូត from toy where stop work smartphone ប៉ុណ្ណឹងមកទៅអស់កន្លែងហ្នឹងលើកលែងទៅណាគេអ្នកឈប់ក៏អត់មានអញ្ចឹងបងប្អូននៅចាំ pattern like ទេនៅក្នុង SQL like បងប្អូនប្រើដើម្បីធ្វើអី like បងប្អូនប្រើក្នុងករណីដែលបងប្អូនមិនដឹងលក្ខខណ្ឌជាក់លាក់ចាំប្រើអត់ឧទាហរណ៍បងប្អូនហ្នឹងគាត់ឈ្មោះដុល្លារបែបដុល្លារទៅមកដល់ឈ្មោះអីពេញហ្នឹងមែនទេបាទអាហ្នឹងបងប្អូនទៅប្រើគេប្រើ like បងប្អូនហ្នឹងថាបងប្អូនប្រើ like ទៅមានអីគេឥឡូវគូពុទ្ធទេបើគូសេតអានេះគេថា
មានន័យថាឲ្យតែនៅក្នុង string បងប្អូនមានន័យមានអក្សរ A តែមួយมันខ្វះថាដើមมันខ្វះថាចុងគឺមកទាំងអស់ចុះបើយើងសេបែបនេះបាទខាងក្រោយមានតួអក្សរ A ចុះអក្សរ A តែមួយមកអត់មកចុះ A តែមួយមុខពវាក្រោយពវាអញ្ចឹងបើសម្រាប់ការប្រើប្រាស់ search គេមិនប្រើបែបនេះទេគឺគេប្រើបែបនេះឯងមានន័យថាយ៉ាងម៉េចគេមិនដឹងថាតើ string ឬក៏ពណ៌មានតែគេរកហ្នឹងហ៎វានៅកដាលនៅដើមឬក៏នៅចុងឯងអញ្ចឹងលោកគ្រូប្រើ n បងឲ្យថាឆ្លប់ n ប្រើនៅពេលណាព្រោះនៅពេលដែលបងសើចគឺបងបំណងបងចង់រកអ្នកណាគេរកបុគ្គលដែលនៅធ្វើការសួរបុគ្គលលែងធ្វើការរកគាត់មកទៅអីគេក៏ឈប់ធ្វើការហ្នឹងអញ្ចឹង where stop work smartphone សិនសួរថាបើលោកគ្រូមិនដាក់ stop work smartphone មកថាម៉េចអ្នកឈប់ធ្វើការក៏មកដែរចង់បានអត់អត់ទេអញ្ចឹង where សិនមកចឹង emp name បាទមិនក៏មិនលូតឲ្យនេះ from មកដល់ប្រើ table យូរគេ inventory នោះខាងលើអូនខាងលើ master allow នោះដល់ពេលអញ្ចឹងវាមិនលូតឲ្យពួកអូនខ្ជិលទេកាយវាទៅបាទកាយទៅបាទមិនលេង error អូខេបាទ like គេបងអូនប្រកាស EMP name ជា data ថ្ងៃនេះគេ invacha មែនឬមែនបើបងអូនឲ្យប្រភេទតំណែងនេះជា invacha អញ្ចឹងបងអូនក៏មានតែចាំទុកទៅពេលដែលបងអូន search ក៏ត្រូវតែមាន n មកជាមួយដែរ n ធំទៀតដាច់ខាតបើបងអូនដាក់ n តូចឬក៏មិនដាក់ n ASCII code រកមិនឃើញទេនេះគឺលក្ខខណ្ឌភាគរយនេះភាគរយជួយ A បងអូនមាននេះគឺអីអេសអញ្ចឹងនៅក្នុង SQL server ដើម្បីតស្ទីងគឺអីគេបោបោនឹងអីបោនឹងអេសតជាមួយវិញភាគរយអញ្ចឹងសួរថាបើអេសលកូស្មើតុលាឧទាហរណ៍ណាថាលកូជួយមកអេសគឺស្មើតុតុលាអញ្ចឹងវាតែភាគរយតុលាភាគរយអញពីមុខដល់ថាខាងគឺជាអាអសពោះគឺ uni unicode អញ្ចឹងសួរថាអ្នកឈប់ធ្វើការមកនេះមកអញ្ចឹងអេសនេះគេតបស្មៃស្មាហ្វោបានថារកតអ្នកដែរនៅធ្វើការប្រសិនបើ table បងប្អូន employee ហ្នឹងមិន store តំណែង unicode ទេ store ជា unicode ធម្មតាអញ្ចឹងស្រួលបំផុតអមួយទៀត emp id like ទៅតជារឺរឺរឺតរហូតទៅត្រូវរហូតអត់ខុសទេតែដោយសារយើងជា unicode មានគុណវិបត្តិត្រង់នឹងឯងមិនអាចយក unicode និង ASCII code ទៅ search ចូលគ្នាបានទេចាំទុកសំដីហ្នឹងបាទអូខេលោកគ្រូ execution សូមតគ្នាបង្កើតសិនមកអរគ្នាធ្វើហើយសូមអូនកន្លែងមើលក្តារខៀនសួរថាតិចបោកមួយនេះបងអូនប្រើដើម្បីធ្វើអីគេ search សួរថាតើពេលណាដែលវា search ចុចចុច search ឬក៏បលែងឲ្យ search ជាទូទៅតិចបោកគេប្រើប្រាស់វាគឺប្រើ event key key up អញ្ចឹងបងគ្លៀតតិចបោកនោះមកចូល property មួយរូបបន្តិចហើយយក event key up ជាទូទៅគឺគេប្រើ event key up នេះឯងគេមិនប្រើ event key down ទេ key up បានថាបងអូនអត់ដែរមកបង search បើបងអូនកំពុងតែវាយថាបងអត់ដល់ចង់ឈប់ទេបន្តអូខេចូលក្នុងហ្នឹងមកអរគុណបាទ event key up សំពោនឆែកមើលទៅថាតើទីទីសិតបងអូន key up ឬក៏មិនអត់ដើម្បីឲ្យប្រកាសណែណែហើយហើយសំពោនមកមើលត្រង់នេះបន្តិចលោកតាការបញ្យលមួយបងអូនដើម្បីទាញវាចូលមកហ្នឹងបន្តិចបងអូននៅចាំត្រង់នេះទេបងអូនធ្វើអីគេនេះបន្តនេះ EMP បងអូនគឺជាអី functionនៅក្នុង actual server អញ្ចឹងដើម្បីបើក function គឺបងអូនប្រើ DA ដែល DA បងអូនគឺជាអីនេះ actual data adapter អញ្ចឹង data adapter ទៅបើកទៅនៅក្នុង get employee employee មកយកមកផ្ទះឲ្យអ្នកគេនេះ DT DT បងអូនគឺអីនេះ data table ហ្នឹងគឺជា table ហ្នឹងមកឲ្យវាគឺ table អញ្ចឹង DA បងអូនបានបញ្ជូនតម្លៃឲ្យអ្នកគេហើយ
ឲ្យ DT អញ្ចឹងពេលហ្នឹង DT តម្លៃហ៎មានបាទ DT តម្លៃអញ្ចឹងលោកគ្រូសុផុនតែត្រង់នេះបងអូនធ្វើអីនេះបញ្ជូនតម្លៃពីក្នុង data table ទៅឲ្យណាគេ data grid grid view បងតាន់នេះប្រសិនបើបងអូនបង្កើតវាជា function តែអបអីមិញបានបងមិនបង្កើត function អីមិញអត់ទេបងអូនបង្កើតជាអី store procedure អញ្ចឹងបើបង្កើត store procedure អញ្ចឹងអត់គេមើលតិចមើលដើម្បីបើក store procedure បងស្អីមិញតើកាអីគេនេះតើកាខំមែនទេខំបងអូនគឺជាអី actual command ថាអត់អញ្ចឹងបងអូនចង់បើក actual command អត់សំដៅចង់បើក store procedure អញ្ចឹងបងអូនអាចប្រើ data adapter បានទេបងសុភ័យអញ្ចឹងខំខំឈ្មោះអីមិញខំស្មាននឹង new actual command store procedure បងឈ្មោះអី sam by name ថាអត់បាទលោកសុំ copy ដោយសារផ្លៃខុសអស់ក៏ copy ទៅ sam by name អស់មកមក present បាទតាមអីតាម present មែនទេអញ្ចឹងមក offer ដល់តែគេ .com អញ្ចឹងបានទៅបើកបានណាតែមានមិនយកតំណែងមកណាគាត់បើកណាអញ្ចឹងខំបោស្មៃទៀតមិញនោះខំត្រូវប្រាប់វាថាអា sam by name គឺជាអី store procedure អញ្ចឹងមេតូតឈ្មោះ command ហ្នឹងគេ command type ស្មៃគេដែរcommand type ដល់តែគេ store procedure អញ្ចឹងមានតែបងអូនបានប្រាប់វាថាវាគឺជា store procedure ឥឡូវអាចបើកបាននៅនៅទៅបើកបានទេទៅបញ្ជូនប៉ាមេថដឲ្យសិននៅក្នុង same by name បងអូនមានប៉ាមេថមួយមិញហ៎ឈ្មោះគេឈ្មោះ s អញ្ចឹង com ដល់អីប៉ាមេថ .edit value ប៉ាមេថមិញឈ្មោះអី s តតតើតិចបោកណាដែលបងត្រូវបញ្ជូនទៅ TT search dot អី dot តិចអញ្ចឹងពេលហ្នឹងបញ្ជូនទៅបញ្ជូនទៅត្រូវបោះតំណែងមកវិញអត់បើវារកឃើញណែ store position return តម្លៃណាតិចបោះកើតបើវាជា function របស់វិញបានទៅវាបោះអត់តែនេះជាអី store position អញ្ចឹងបើជា store position អត់បោះកើតទេអញ្ចឹងបងត្រូវការប្រើប្រាស់ DA data adapter បងប្រកាសខាងលើមិញនោះអញ្ចឹងហេតុផលដែលលោកប្រកាសវាជា global គឺលោកថាខ្ជិលប្រកាសច្រើនច្រើនដល់អញ្ចឹង DA ស្មើនឹង new actual data adapter ផ្ដាំតំបន់ឲ្យ DA សិនបងដឹងថានៅក្នុង DA មាន property មួយឈ្មោះថា select command ស្មើខប compound design តែ store របស់បងបងស្អីនឹង insert delete adapter ក៏ selectselect មែនទេអញ្ចឹងបានលោកគ្រូប្រាប់ប្រាស់ DA.command គឺស្លេចនឹងឯងស្មាននឹងឯងខប់ចាំថាអ្វីដែលបងសេនក្នុងខំហ្នឹងបាញ់ជួយមកឲ្យគេមកឲ្យ DA អញ្ចឹងពេលហ្នឹង DA មានតម្លៃនៅមានបាត់មិនតាន់ទេតាន់ក៏មិនតាន់តើមកពីដឹងថា send by name បងគឺបងសេជា storeបងប្អូនតែមិន insert delete ហើយក៏ app ដែរគេឆ្លៃហើយបងនឹងថា store បងប្អូនអត់មាន return ទេពាក្យថាអត់មាន return ណាហើយទៅប្រើចប់ហើយទៅប្រើចប់តែបើមាន return យ៉ាងម៉េចចប់ហើយយ៉ាងម៉េចវិញបោះតម្លៃមកមកវិញអត់យល់អត់មាន return ណាអញ្ចឹងប្រព័ន្ធនេះបញ្ជូនតែនៅទៅហើយបាញ់ទៅណាចូលបញ្ជូនទៅណាបញ្ជូនដែរណាគេហ្អេចូលមែនទេឧទាហរណ៍បងអាមានពេលមកវិញអត់ឃើញឃើញចឹងតម្លៃតែគាត់គេខ្ញុំខំតែខំបងអត់អាចធ្វើបានទេខំបងមិនអាចទីមិនបានទេមិនអាចថាព្រោះគាត់អត់មានរីវិធានជាមួយលោកប្រា DA 1 DA មិនឃើញទេ actual data adapter អូនណាមិនដើម្បីបើកតំណែងពីក្នុង function បងប្រើគេ actual data adapter ឥឡូវបងគិតថាជា data adapter បើសិន select command មានថា select របស់យើងនឹងឯងអញ្ចឹង DA dot ហើយ command នេះជា property ស្មានហីហោអញ្ចឹងអ្វីដែលខំមានណាបញ្ជូនណាគេឲ្យ DA ទៅអស់អញ្ចឹងពេល DA មានតែនៅមានហីតែ DA មិនអាចបោះតម្លៃចូលក្នុង data view បានទេនៅចាំមិនគេមានមិញ DT អញ្ចឹង DT ស្មាននឹងយូរគេ data table របស់បងនឹងហៅថា object នេះមុននឹងប្រើប្រាស់តតែផ្ដើមតម្លៃអញ្ចឹង DA dot field DTអញ្ចឹងពេលណា DT លោកមានតម្លៃនៅមានហើយបើមានហើយ
លោកគ្រូបោះចូលក្នុង data ឬបានអត់ដើម្បីបោះតម្លៃពីក្នុង data table ចូលក្នុង data review បងសិមឯង data review បោះទៅគេ data source ស្មៃគេនេះបងមើលមកផ្លែមើលថាតើវាសើក៏មិនសើបើបងប្រឹងស្ដាប់បន្តិចអត់ប្របាក់ឯងព្រោះវាពីតាមសង់តង់របស់វាឥឡូវបងចង់រើមួយណាគាត់មាន3ចន្ទធីតាកឹមលីនដាសុកមករាអេសុកចន្ទណាលោកវត្តធីតាមិនក៏វាអត់រើឲ្យគេនិយាយមានច្បាស់ណាស់ឯងថាយូនីកូដប្រកាន់ទៅប្រកាន់ធំអត់ប្រកាន់មានអត់នេះហេតុផលដែលបងថាដឹងថានេះជាគុណវិបត្តិនៅពេលដែលបងសតទៅណីជាយូនីកូដលុបអីបែបាទចានអត់ចេញនេះគេបងប្អូនគ្នារៀនអាសេកូដបំលែងទៅថៃថខេះហើយទៅហ៎រៀនហើយនៅហើយអាហ្នឹងបានកើតជាមេតោមួយនៅសួរថៃបានគ្រប់កាយជាមេតោទេមកពីលោកដឹងថាត្រូវការប្រើអញ្ចឹងពេលបើវាយបែរទៅលោកឡើងខ្វល់បែរទៅជាថៃថខេះទៅដល់អង់គ្លេសតែខ្មែរមានថៃថខេះហ៎ពីណាអាឡូវបងប្អូនមើលបន្តិចថាតិននៃបើលោកគ្រូនេះមានអក្សរខ្មែរទេអត់មានទេអូខេសុំមកផ្លែតលោកគ្រូសុំកែតិននៃមួយទៅជាអក្សរខ្មែរចន្ទធីធីតាអូខេមកណាបាទចន្ទធីតាលោកគ្រូសាក់សើតិចមើលថាតើរកទៅឬមិនឃើញឃើញអត់ចុះបែរអង់គ្លេសឃើញអត់ធីតាមកហើយបាទបងបែរអក្សរបែរអក្សរអាក៏មកនេះហេតុអីបាទក៏មានហ៎អញ្ចឹងការសិចតន័យជាយូនីកូដมันប្របាយទេរឿងដែលលោកគ្រូបារម្ភចំពោះបងប្អូនជាងគេគឺកន្លែងនេះឯងអា3នេះលោកគ្រូមិនខ្វល់ទេបងប្អូនជួបវាមកប្រហែលដងហើយតែត្រង់នេះបន្តិចនេះដែលវាថ្មីសម្រាប់បងប្អូនគឺមកបន្តមួយនេះមែនទេអញ្ចឹងបងប្អូនគាត់ដឹងថាមកបន្តមួយនេះគឺយកអីគេយក stop set year ដែលយើងបានបង្កើតហ្នឹងផ្ទេរឲ្យណាគេឲ្យ DA ដោយសារតែ stop set year យើងវាគឺជាអីគឺ select state statement ទៅឲ្យយើងធ្វើការផ្ទេរមកឲ្យ DA បាទសុំសាកល្បងមិនទីសិនមានចម្ងល់សុំសួរនៅពេលក្រោយបាននេះឧទាហរណ៍ ID 101លោកវាយ101ចូលអូយមានសេសតាំង ID ពីកានៅក្នុង store ក៏សិនយើងបងប្អូនឃើញហ្នឹងអូកំប៉ុងកទីទេប្រហែលតែប្របែកមិនមិនប្រាក់ផងនៅក្នុងលក្ខខណ្ឌបងប្អូនបងប្អូនសុយតាមអីណែនហ្នឹងអញ្ចឹងបងប្អូនចង់ឲ្យសុយតាម ID មិនបានអត់បានទេអញ្ចឹងបងប្អូនមើលលោកគ្រូខ្ចីហ្នឹងត្រែហ្នឹងហ៎បាទបើថាវិញចាំខ្ញុំទៅណូសេមួយទៀត copy យកផាសមួយទៀតម្ដងនេះសុយបាយទៀតម្ដងបាយ ID ID បងអូនជាឆាទេចិនវ៉ាឆាឆាឆា5បាទឲ្យតែ5ទេអញ្ចឹងលោកគ្រូប្រាក់ S ដែរបានអត់បានទេក៏មិនបានបាទមានមួយមិនបានបាទសើចចូលខាងអីវិញ MPID like គេមានអិនអត់អត់មានអិនទេហើយបើអត់មានអិនពូបងឲ្យឆាហ្នឹងមានអិនណាអញ្ចឹងលោកគ្រូ create មកទៀតនេះបាទលោកគ្រូបាននេះគេហើយ store ប្រសិទ្ធមួយថ្មីមួយគេ search EMP បាយគេបាយ ID បាទសូមបង copy មកកែតម្លៃទៅទូតអូនអស់គ្នាបន្តិចសួរថាពេលណាឲ្យវាដឹងថា search តាម ID ពេលណា search តាម name អូនឲ្យវាឆាទាំងអស់ហ្នឹងអិនវ៉ាឆាក៏ឆាមែនទេបងឲ្យឆាក៏ឆាដូចគ្នាហ្នឹងអញ្ចឹងលោកឲ្យលក្ខខណ្ឌមួយបើរក ID ឲ្យឃើញឬរកណាមឃើញឲ្យបដូរវិញទៅមកបើបងវាយណាមទៅរកណាមឲ្យឃើញជាងសើ ID មួយទៀតបើវាយ ID ទៅឲ្យឃើញទៅសើណាមមួយទៀតបាទអូខេបងប្អូនតគ្នាដឹងថា DT គឺ data table សូមស្ដាប់កន្លែងនេះវាអត់ឈឺក្បាលទេ
គាត់ដល់ខ្ញុំបើសិនអត់យល់សួរថាបងប្អូនរកឃើញថាទិន្នន័យបងប្អូនចង់រកមានតើ DP របស់លោកគ្រូនេះមានតម្លៃទេមានតើតើវាមានបានបោះមកកើតមែនទេម្រាមដៃលោកគ្រូមានហ្មងបងអូនរាប់មើលឃើញហ្មងរាប់ទៅ5ថ្មីចាំបាន5រាប់រាប់ពីប្រហែល1អាហ្នឹងបានចម្លើយកូនលោកគ្រូអាទូត3ឆ្នាំមកវាចេះថាហ្នឹង5ដែរបានតែសុបិន5ដល់ដល់5ប្រាប់មិនបិញ5ដែរមានតែ5អូនយល់លោកយល់អញ្ចឹងការរាប់រាប់ពី1មែនទេបាទបើបងដឹងថាការរាប់ពី1អញ្ចឹងគ្រូអាលក្ខណ1 if dt dot row count យ៉ាធំជាង0បើធំជាង0មានតម្លៃអត់មានអញ្ចឹងបើធំជាង0គួរអសើចទេអសើចទេអញ្ចឹងតម្លៃវិស័យគេយ៉ាងមិនវិញទៅជាងម៉ានបើទៅជាមួយចានហាត់ឌីធានមានតម្លៃអត់អត់មានទេពួកមិញនិយាយថាមានអីមិនម៉ាន5រាប់ពីម៉ានមករាប់ពី1អញ្ចឹងបើទៅជាមួយមិនមានដៃទេអញ្ចឹងលួយលក្ខណ្ឌវាអីគេ DT ដល់រោដល់ខំជាប្រកបធៀបមិនរាប់អីគេរាប់តិន្នន័យនៅក្នុង D DT បើវាទៅជាមួយបើថា DT ខាងលើនេះរកអត់មានដំតម្លៃបើរកអត់មានអញ្ចឹងធ្វើអីបើរកអត់មានសើចតាម I ID បាទអូនឆោតតាមតើតែសេមិនគេដល់លើបាទអូនថាគេដល់លើថាតើគេដល់លើអញ្ចឹងថាម៉េចកុបីកុបីតាមបងអូនញ៉ឹងបងថាកុបីកុបីតាមបងអូនទៅអញ្ចឹងមែនអត់គេដូចដូចគេទៅគេវិញ ID ប៉ារ៉ាមីធ័រអីទៀតដែរអូខេអូសេប៉ណ្ណឹងសេកប៉ណ្ណឹងប៉ណ្ណឹងតាមប្អូនទៅចឹងនេះដឹងហ៎បាយមកឡើយមានអត់មានយើងមកចាំទីតាមមានអត់ហេតុអីពួកបងនៅលក្ខណ្ឌហ្នឹងលក្ខណ្ឌយ៉ាងម៉េចសួរថាបើសើចអានេះមកមុនមែនទេអាណាសើចមុនគេណែនទៅអត់ពួកអងក៏ប្រចាំ ID ណាបងចាំអីគេចាំឈ្មោះអញ្ចឹងបើសាច់ណែមតែ DT មានតម្លៃឧទាហរណ៍ DT ស្មើ1ឧទាហរណ៍បើ1អានេះមានធ្វើអត់អត់ធ្វើមែនទេតើបងប្អូនវាយលេខ1ចូលឧទាហរណ៍អញ្ចឹង DT បងថាម៉ាន0បាត់បើ0ប៉ិតអត់បើប៉ិតសើចគេម្ដងហើយទីតែប៉ុណ្្នឹងតោះអានេះគឺគុណវិបត្តិរបស់ Unicode បើវាជា ASCII code ទាំងអស់មិនបាច់សេអញ្ចឹងតែហាត់ឯងញ៉ៃទេសេឲ្យឆ្ងប់ឬមួយគត់នៅក្នុងអីគេ actual state statement ឬ emp id like ចប់សពគ្រប់បាទអញ្ចឹងបងប្អូនមិនបាច់សេអីឡើងវិញទេ copy មកផាសដូរទៅអីដូរទៅឈ្មោះមកបានហើយបាទបងដល់គេចូលក្នុង solution explorer យក program program គឺជាកន្លែងសម្រាប់កែថាតើបងប្អូនចង់ run form មួយណាបាទដាប់ click វាមកបាទបើសិនជាវាថា application .run new form employee មានថាបងប្អូនកំពុងតែ run form employee ទោះបីបងប្អូនមាន form 10 20 30 40ក៏អត់ខ្វល់ដែរដឹងតែ run form employee បាទបងប្អូនចង់បដូរពីការ run form employee មក run form category អញ្ចឹងបងប្អូនលុបបណ្ដឹងចោលទៅបើវាយពីថ្មីបងប្អូនចាំមើលបងប្អូនវាយតែ F មកវាលោតមកហើយអញ្ចឹងរឹសទៅបើឈ្មោះរបស់បងប្អូនវាយហ្នឹងក្រៅពីហ្នឹងគឺដឹងតែ error ហើយអញ្ចឹងបងប្អូនឃើញទីនេះថា form categoryមានថាពេលដែលរត់ពេលបងរ៉ាន់គឺចេញពីណាទៅវិញ FOM category ជា form employee ឡើងមានន័យដល់បងអូននេះទៅតោះដូរទៀតកុំកែអាផ្សេងទេដូរប៉ុណ្ណឹងបានណាតិចលុយកែអាផ្សេងលុយថែមបាទហើយថាចានឹងចាយទេបងអូនដែលបានបដូរហើយសូមបងអូនរ៉ាន់ទៅយើងស្រួលជាអាវាមើលគ្នាបន្តិចបាទផារ៉ាន់បានហើយចាបានអមមិញបងអូនខាងក្រោយនោះសួរលោកគ្រូថាអូតូណាំបឺមែនទេបងអូនសួរលោកគ្រូខេនលេខសម្គាល់កាតាគរីអូតូណាំបឺមិនក៏គ្រូគូតិចបងដែរលោកគ្រូគូ
ដើម្បីអ្នកប្រាប់ប្រាក់ដឹងថាហ្នឹងគឺ auto number អូខេអត់អញ្ចឹង form បងប្អូនពេល load មកយ៉ាងម៉េចឆ្លើយមកពេល form បងប្អូន load មកយ៉ាងម៉េច control ទៅបាត់ទេបាត់លើកឡើងតែម្ដងហ្មងពីរឯង new ហើយណាចុះនេះបើកនេះបើកអត់បើកអូខេសួរថាមេតោសម្រាប់បិទបើកនេះហើយនៅមានហើយដើម្បីកុំឲ្យវាបិទតើធ្វើម៉េចដាក់ថេកអញ្ចឹងតើអគ្នាទៅជាមួយលោកគ្រូដាក់ឈ្មោះរួមគ្នាសិនដើម្បីយើងស្រួលនិយាយជារួមតោះអញ្ចឹងតិចបងនេះលោកគ្រូថា THT Cat Eye ID សូមដាក់តាមលោកគ្រូសិនទៅបាទអាលេខអាលេខសម្គាល់ណាឈ្មោះវាគឺ THT Cat IDTT cat ID โอเคហើយណែហើយសួរថាតិចបោកមួយហ្នឹងមកជីវិតវាបើកអត់អត់តែបើកទេមកជីវិតវាគេបិទរហូតថាអត់គាត់វាជាផ្លាកសម្គាល់ថា ID មិនបញ្ចូលទេគឺ O auto ប្អូនឃើញប្រវត្តិមួយឈ្មោះគេនេះ and what into ទីធ្វើអីបើតែបើកអញ្ចឹងរូបឈ្មោះសេកោបដាក់ប្រវត្តិយក for ចោលតែម្ដងពូហឹកបិទមួយជីវិតតែហ្នឹងថាអត់បន្តណាស់ខ្លះខ្លះយើងសរសេរកូដទៅខ្លះខ្លះយើងកែប្រូវិធីទៅយើងជា programmer មិនចេះសរសេរកូដចេះកែប្រូវិធីណាអូខេលោកគ្រូឲ្យ take ឬស្មើម៉ាន take word កាយបើនៅកណា take កាយអញ្ចឹងអា method យើងបានប្រកាសឡើងតែម៉ាន់ម៉ាន់មានធ្វើវាបាត់ក៏បាត់បើក៏បើអញ្ចឹងវាដឹងថាមកជីវិតនៅនឹងឯងគ្មានថ្ងៃបើគ្មានថ្ងៃបាត់ទេអាចមានថ្ងៃបើទេគឺបាត់រហូតអូទយល់អញ្ចឹងបាទអូខេហៅគ្នាតិចបងទី2ឈ្មោះអីលោកគ្រូឲ្យឈ្មោះថា TT Cat បាទមកពីថា category ហ្នឹងគឺសំខាន់តែ4តួអក្សរបានណាអូខេហើយណាសួរតិចនេះមានបើកមានបិទទេពេល form load បាទពេល for ពេល check new អញ្ចឹងគួរមាន tag ទេអត់គួរទេអូខេទី3តិចបងមកនេះលោកគ្រូប្រើ TT search ដែរបាទ TT search ហើយតិចបោកមិនដឹងយ៉ាងម៉េចបើកមួយជីវិតគ្មានថ្ងៃបិទទេអាហ្នឹងអូអញ្ចឹងមាន take អត់បើនឹងឲ្យថាយើងដាក់ take កាលណា control មួយហ្នឹងមិនចង់ឲ្យវាប៉ះពាល់វាអញ្ចឹងគឺត្រូវតែមាន take អូខេហើយណាដល់តែវាបើកមួយជីវិតអញ្ចឹងដាក់ take ផងដៃដាក់ទៅ take ហ្នឹងសេចក្ដីបូននេះដៃដាក់ទៅអូខេហើយleave you សុំឆែកមើលខ្លួនឯងថាតើបងអូនគូសនេះមើលឡើងនេះលោកតើចេញ leave you អត់ទេគេលោកចេញ list box ហ៎ទូខោផាយគេបានមួយអានោះបានមួយទេអានឹងហើយពេលគ្រូយកស្ដាប់គ្មានឬរៀនតែយើងច្រឡំតែខុសឯងត្រូវហើយប្រឡងឯងថាអូខ្ញុំធ្វើច្រឡំអត់មានទេធ្វើខុសហើយហ្នឹងមកខ្ញុំច្រឡំអានកោមិនមែនមកពីម្ចាស់អានខោដឹងហើយតែយល់ពាក្យច្រឡំហ្នឹងអត់មានយើបើប្រើយើមិនរៀនទេអូខេសួរថាលីសមួយនេះលោកគ្រូឈ្មោះអីលោកគ្រូថា LSW មកពីថា list view cat សូមបងដាក់ឈ្មោះតាមលោកគ្រូសិនណាអរគ្នា LSW cat បាទហើយ list view នេះបើករហូតទេបើករហូតមកជីវិតវាអញ្ចឹងយ៉ាងម៉េចទៀតហើយtake it okay ហើយអូខេហើយណាអូខេចូលដល់ប៊ូតុងប៊ូតុងនេះគឺថា BTN new ធម្មតាទេហើយបងដឹងហើយថាបើមិនចង់ឲ្យប៉ះពាល់អញ្ចឹងមិនគេដែរ take ដែរថ្ងៃនេះគូនឹងនិយាយតែ form ក្រោយគូនឹងនិយាយទាំងអស់ form ក្រោយគឺដល់គ្នាធ្វើដល់ខ្លួនឯងបាទ form នេះលោកគ្រូនិយាយបងដល់សារវាមាន list view មួយដែលថ្មីណាបងទៅ form ក្រោយទៀតវាអស់ហើយមានប៉ុណ្ណាโอเคហើយកុំបែកឲ្យ take ផងអាផាអូខេចុះប៊ូតុង save ប៊ីតអីគេប៊ីតអី save មាន take អត់អត់អូខេតើអត់តើអត់ថាកុំធ្វើមុខភ័យពេកមិនតើណាសួរ B ទី N edit មាន take អត់អត់ចុះ B ទី N close មាន take អត់មានអូខេអស់ហើយបងថាលោកគ្រូមិនអត់មានប៊ូតុង delete ចុះអត់ប្រតង់ print ចុះលោកគ្រូមិនឲ្យបងអូនលុបទេប្រភេទតំណែងនោះ
កាលណាវាធ្លាប់មានក្នុងហាងបងប្អូនអញ្ចឹងទៅនៅរហូតចឹងមិនត្រូវលីតណាមានអត់អត់មានបើលុបដាក់ត្រូវលីតអាមូលច្បាស់ជាលុបបាត់ដល់ហើយអស់ហើយណាទៅលីតរីលុបលេខបន្តណាអូខេអញ្ចឹងសូមបងប្អូនគ្នាចូលក្នុង form load ជាមួយលោកគ្រូបន្តិចបាទចូល form load មកតែបើគ្នាលើ form តែម្ដងហើយសូមបញ្ជាក់បន្តិច form នេះពេលដែលរ៉ាន់មកគួរឲ្យនឹងតាណាក្រដាស់ screen មែនទេអញ្ចឹងបងប្អូនគួរតែយក start position នេះយកអីគេ center screen បាទបងប្អូនคลิกលើ form ណាបងប្អូនคลิกលើ form ហើយយក property វាហើយយក start position វាយកអីគេ center screen ធម្មតាដែលលោកគ្រូតែងនិយាយតាមពី form មុននេះលោកគ្រូនិយាយលើកទី2ដោយសារគេលើ form ពីដំបូងបងប្អូនមួយចំនួនមិនដល់អានបានរៀនបងប្អូនចាំថាកាលណារ៉ាន់មកធ្វើម៉េចឲ្យវានៅចំក្រដាស់ A អេក្រង់ដើម្បីភ្នែកបងប្អូនគឺស្រឡឹងទៅចំចំក្រដាស់អូខេបាទលោកគ្រូយក screen center ដោយឡែកបងអូនប្រុសមួយនោះនេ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 ះ1អាផា2ម៉ាស៊ីនបងអូនត្រូវខុសពីគេបន្តិចកន្លែង auto scale mode បងអូនមិនអាចយកហ្វុងគេបានទេបងអូនត្រូវយក DPI DPI នេះសម្រាប់ម៉ាស៊ីនណាតែជា retina VGA retina បងអូនអាចហាត់ទៅយក DPI បើមិនអញ្ចឹងទេ design ទូចេញមកហោតើអត់មិនអញ្ចឹងមែនទេបាទពីនេះអាផានេះយក DPI DPI មិនថាយ៉ាងម៉េចបងគូប៉ុណ្ណាចេញមកប៉ុណ្ណាអានេះគុណសម្បត្តិរបស់ retina អូខេអញ្ចឹងណាដល់តាមសំងគុណឯ retina យកហ្នឹងទៅបើបងអូនធម្មតាមិនបាច់ទេអូខេអស់ហើយសូមចូលក្នុង event form load ជាមួយលោកគ្រូបន្តិចសួរថា form load របស់ខ្លួនធ្វើអីសួរថាលោកគ្រូមិនក៏មិនសេមុនទៅលោកគ្រូមកសេអញ្ចឹងទៅអីបាទបើលោកគ្រូសេនេះមុនស្មានលោកគ្រូប្រៀបបងថៃពីភាសាទៀតហើយបងអូនមើលលោកគ្រូបាក់មកយកតែម្ដងធ្វើអីបិទ control ធ្វើអីជាប់ខែខែនេះបងអូនមិញលុតមកអីឡាបែលបោះអីគេត្រត់បាទជួអាកោមបងគ្រូបោះខ្ញុំមិនទាន់មានផងបាទបងអូនមិនទាន់មានបងសេប៉ណ្ណមកទៅនឹងបានហើយបានលោកគ្រូសេប៉ណ្ណឲ្យបងអូនណាដោយសារប៉ណ្ណនេះបងជួបហើយត្រត់ត្បូងគេមើលមកគេបាត់មែនទេបាត់ហើយធ្វើអីមិនបាក់កន្លែងសិនបាក់ទៅថាបោះអីគេបោះពីអូតូណាំណាំបើបាទសឹងសុំយកតែ3ទៅនោះបាត់ទៅជាមួយលោកគ្រូបន្តិចហើយសុំបើក table category លោកគ្រូចង់បងអស់គេបញ្ចូលតន្ត្រីបន្តិចដល់សារតន្ត្រីវាយើងអាចបញ្ចូលបានមានតែ2 feel ហ្នឹងមែនទេសូមបងបើកបញ្ចូលតិចទៅបញ្ចូលតែ2 3បានដាក់ទី1ប្រអប់ដាក់បោកទៅជួយដាក់អង់គ្លេសឬជួយដាក់ខ្មែរដាក់បោកដាក់ខេនដាក់បោះថនមកបាទសូមបើមានតន្ត្រីតែ2 3បានខ្ញុំយល់ច្រើនពេកបើលោកគ្រូនេះច្រើនដល់សារលោកគ្រូបានបញ្ចូលថែមទេសូមតែ3បានហើយទី1បោកហើយបងអត់ដឹងថា ID វាក៏អូអូតូមែនទេអញ្ចឹងបញ្ចូលទេបោកខេនហើយបោះថលតែ3បានហើយបញ្ចូលសិនមកដើម្បីយកតែនិយាយមើលលោកគ្រូបន្តិចបាទកុំយកតាមលោកគ្រូតែមកយកតាមលោកគ្រូហើយប្រាប់ថាបោកខែនេះបោកបោកថល3ហ្នឹងមកយក edit បងអូនរាយពីធីបោយកយក edit edit talk បានបញ្ចូលបានកែកើតបងប្អូនយក select កែកើតទេ edit តែ3យកបានហើយអើយគាត់បោកបោតថខែនហ្នឹងក៏មើលក្តារគិតនៅលោកលោកមើលហ្វាយនេះគ្រប់ពីកើខ្ញុំមើលហ្វាយនេះហ្វាយងើយគាត់ដល់បញ្ចូលប៉ុណ្្នឹងក៏មើលតាមគេដែរអត់មានកម្រិតខ្លួនឯងសោះហ្មងគាត់ដល់បញ្ចូលឲ្យបញ្ចូលទៅហើយឲ្យបញ្ចូលឲ្យបញ្ចូលទៅហើយណាឯងវិញពងឯងដល់តែណាអូតូដាំប៊ើគេបានថាពេលដែលគ្រូនិយាយគ្មានស្ដាប់ទេអត់មានស្ដាប់មកគេ ID អីគេអូតូណាំបើឲ្យបងទៅ ID ទៅចូលដែរអូបងឲ្យបងបានហើយតែ2ឬក៏3បានហើយដើម្បីលោកគ្រូទីងទៅណីចូលក្នុង data ឲ្យចូលក្នុង list view បងអូនបន្តិចបាទព្រោះលោកគ្រូអត់ចង់សេសេមុននេះអានតន្ត្រីមុនដើម្បីស្រួលនិយាយគ្នាហើយបងប្អូនហើយបើហើយអញ្ចឹងសូមបងប្អូនគ្នាបង្កើត store ប្រសិទ្ធភាពមួយអូ function មួយដើម្បីអានតម្លៃប្រា function ជា function របស់ store ប្រសិទ្ធភាពបាទនៅទីនេះលោកគ្រូបង្កើត function មួយឈ្មោះអីគេឈ្មោះថា get category បាទវោបាយតាមគ្រូទាំងអញ្ចឹងទៀតអញ្ចឹងគឺ function ឈ្មោះអីគេ
Create function ឈ្មោះថា get cutter gory ប្រើមកធ្វើអីនេះអានយកទៅនៃពី table ណា category ទាំងអស់មិញតែបើបញ្ចូលមិញហ្នឹងគឺអានឲ្យណាគេទៅ get cutter gory បាទសុំបង្កើតមកឲ្យ complete execution ផងឲ្យ se cat បាទនៅទីនេះលោកគ្រូមាន method មួយឈ្មោះគេនេះ method ឈ្មោះគេ load data លោកគ្រូសុំនិយាយតែបងអូនចេះហើយជាបងប្រាគេនេះ DA DTR បងដឹងថា DA ថាទៅក្នុងខ្លះណា actual data adapter actual data adapter ថាទៅក្នុង system នេះគេ system window data actual client client អញ្ចឹងបំងមកលោកគ្រូចង់រំលឹកបងអូនបើបងអូនចង់ប្រាក់ actual data adapter បានអញ្ចឹងបងធ្វើមានអីឃើញគេសិន system data actual client client សូមបង្ហាញមួយហោះសិនមកហើយឆែកមើលបងអូនតើមាន system window for ប្រកាន់ហ្នឹងអត់បើមានហើយមិនបាច់ភ័យទេបើមានថែមបងយកតកាបើ message box បងហ្នឹងថា message box អីនៅក្នុងណីគេនៅក្នុង window form បាទនេះ header file វា header file ក៏ទៅយល់បាទចាំទុកខ្លួនឯងណាអញ្ចឹងពេលក្រោយលោកលែងលែងនិយាយទៀតហើយបងទៅទុកខ្លួនឯងបាទកំហុសដតៃលោកកែតែកំហុសតែទៅជាមួយនឹង header file គូលែងកែហើយគូបើសិនជាបងមិនចាំទេអាហ្នឹងក៏មិនដឹងធ្វើម៉េចដែរបាទអាហ្នឹងលោកបងទៅបន្តិចអញ្ចឹងបងមើលបងដឹងហើយថាលោកបកកែគេនេះDA ហ្នឹងឯង actual data adapter ដើម្បីធ្វើអីបង្កើត DA ដើម្បីអានតំណែងជាក្នុង fan បានសិនគូបកកែគេនេះ DT បាទអាពីរកោបានមើលមើលតែពីរហ្នឹងបានហើយបាទគូលោកទៅកាត់ព្រោះតែពីរហ្នឹងឯងឡើយហ្នឹងហ៎លោកគូបង្កើត method មួយឈ្មោះថាអីគេនេះ method ឈ្មោះអីគេ load data DA លោកគូស្មៃវិញខែមកគេមិនget ទៅរៀនអញ្ចឹងមកនៅមកលោកគ្រូបកកានេះ DT DA field DT អញ្ចឹងអើវិញបងបញ្ចូលទាំងបានមិញមកនៅលើមកហើយមកនៅលើណាគេមកលើ DT បើវាជាតាវិយុបងទៅណាតែតាវិយុដកតែតាសោះស្មាត DT ចង់លើនៅចង់បាក់តែតែតាវិយុហើយវិយុការទម្លាក់តែចេញពីក្នុងតែតាគេមកចូលវារឿងខុសគ្នាដាច់ស្លាប់នៅក្នុងលីវយូមានតែតាសោះទេគ្មាននេះបងអូនទៅតំណែងតំណែងចូលដងមួយដងមួយដងមួយមិនបងអូនអានលោកបងចូលតែប៉ុន្មាន3មែនទេបាទលោកមិនខ្វល់ទេព្រោះថាសញ្ញាសួរអូនចូលបានចូលមិនដឹងទេតែតាមាននិយាយយ៉ាងហ្មងបាទអញ្ចឹងបងអូនមើលអំបីមិនបងប្រើអីគេមិញលីវយូបងមិនជួយគេមិញនេះអើ SDK កាត clean ហើយបងគួរឲ្យ cleanប្រសិនបើវាលោកមកដំបងមានតំណែង3ហ្នឹងអាចឧទាហរណ៍បើបងអូនមិនឃ្លៀអាបន្តមកទៀតអា3តារាហ្នឹងឡើងហ្មង6លោកទៀត9ណែមែនដូចតាវិទ្យុឲ្យទៅចូលថ្មីអាចាស់បាត់ហ្នឹងណានេះតាណាថ្មីចូលអាចាស់បងបងនៅអញ្ចឹងឃ្លៀដល់ម៉េចឯងមុននឹងតំណែងតំណែងថ្មីចូលគឺត្រូវតែឃ្លៀចោលអត់ទាន់អត់โอเคតោះមើលនេះ link you can dot you ប្រវត្តិរបស់វា view detail បើលោកគ្រូមិនដាក់ view detail ទេបងអូនចាំមើលបាទមិនបាច់ view ប្រាប់អូនទេដាក់លោកគ្រូបិទអានចោលអូខេរ៉ាន់តិចសិនទៅបងប្អូនដឹងហ្មងថាអូអានឹងមានថ្មីឃើញយ៉ាងអត់ឃើញអត់ហើយឃើញណាអូខេបាច់បញ្យល់ថាយ៉ាងម៉េចឃើញអាឃើញអញ្ចឹងអូខេ view detail អានេះសួរបញ្យល់ជាងហ៎នេះសួរយល់ជាងអូ view detail គឺដាក់បីទីមកវាមានជួរមានបន្ទាត់ប៉ុណ្ណឹងអានិយាយគ្នាច្បាស់អញ្ចឹងបាទតមកទៀតសួរថានៅក្នុង table category របស់នេះមានប្រហែលពីរមាន2head id ហើយនឹង category អញ្ចឹងពេលបងអាននេះមកវាអត់ឲ្យក្បាលឲ្យជួយទេអញ្ចឹងបងមើលទោះថាម៉េចនេះបាទនេះឡាប់ឯងបងដាក់ exclamation header head id ចូលអញ្ចឹង id នេះក្រុមទី1អត់ជ
chưa xích cái hà buồn còn vay vay thì phải nó mà làm tôi biết vay hà buồn tôi đặt bàn ở đây giờ là bồn đi để đặt tàu bếp vừa khơi không biết thấy là bỏ mơ xong rồi đánh luôn luôn này được không đặt mặt phía cho ông về kì cắt đắp rì vừa vay mà rồi cài cũng đủ bạn đấy đại đi hàng cũng ta đi nói cái thôi mà cũng đại gia cũng đủ vu vi được trong tay bó là lừa phò mắc cứ vừa vay hết thì rồi sai luôn chơi về hàng luôn bầu mọi cái mà mới xin được tài luôn đó một ông đã lớn trên sầu bà đặt quát trên tháp mai bằng đen nhưng ta mới ở đây giữa ông ok chọn vậy anh ấy là bao gì nè là gú xuống ông cách cả lóc tới si sập gần ông bởi gú sẽ cha nè nay sàn sập ta anh nhắc tên nguyên đi là gú tốt ba chứ không mà nè sàn sập tua so tắt ba của bán nè nuốt xuống bàn ta mà nè tốt mà nè hai mà nè nắng ngay nhưng mà bảy mà bán tua so sàn sập tua cho bờ lũ đắc hà ha sập của muối nay sàn sập bàn mà nè bàn ha sập muối nè hai mà nè nè bàn sàn sập tua á so có vô được không vô ok vô còn bao vô rồi nè chém là đủ mọi gì đi bàn string à rồi có là string thì string này string ấy bạn đùa bạn đằng này bảo mai bảo này string là gì gấu bạc cam bạn đi nghe tha e o o bạn gấu đi tóc bạn string muốn mới bạn chào hai bạn chào nhẹ tiền sao bạn thay vì chỉ mua cho còn tôi nói bạn chào tay tay nhú xin thủ ba bạn nè bạn là pin nhẹ nè được không bạn là pin gì chứ bạn không đang ham bụi ham bụi chắc bờ gấu say bạn anh quên nhé bơ là vùng tên bánh đi bông dưa lọ rồi thế bán bán nè bì nè hay bán nè bán bán sàm sợ ok hai thó cứ ở đây bơ lũ bán bán nè bán là bì ấy hay bán nè bán là bay mán cứ string bóng mươi bón á bóng mươi bán bón bay rồi bán bán này là vùng chăm này bà bán bán tua nè cứ chăm với vùng chăm này chăm bọn dưa lên nè ok lũ ta em muốn chút ha lấy yêu ai không chúng ai không bồ lão cũng trong cùng lẹ với châu bồ lão cũng một prai cho thế xe về bà lấy yêu ai không bà ta nói ai không mùi ông bay mấy bao đơn hết ha đi thì bao mình lại mà nhà xu tại đi thì mình pro thì mới chơi thế này rô khảo mình tuân thế đấy bao nhiêu rô vậy u thọ bao ăn nó ăn bay từ đây nhá u thọ nhà xu bao cứ bảy chém con nó xa mát bên này bay ấy bị sâu đó mà bị sâu đó bị đó tôi lấy cái gì tao chưa hả lấy lúc bên thông mà đạt bảo là bút chip ở lúc for thì tới năm bay không trên bỏ còn đó chúng ta không có đặt bay rồi mà lúc đặt bay cho ôm cho ông rằng ôm cho đó không hả chết là không đại gì đi thi bỏ cái gì lấy sao đây bây giờ đi thi là rốt đọc thảo ba hả ba cái gũ tang tay ta rồ mua lại đi ôn với thằng cái tay ta rồ mà chúa bởi là gũ mà tang tay ta rồ đấy chứ phải đi phải đi on vừa xem thằng mày đi thi đọt rồ thì ai là hô đấy chứ gũ tang đấy cái thằng mày gì cắt bằng to ca sẽ trong tay ôn toàn họ chúng ta không biết là gũ tang cái tay ta rồ tao sang tân đấy mà chúa người mà rồ à chứ ôn người à rê bao nhiêu mang kia bì bà bì bà bì bà màu sâu mùi thân tơ ớt bà chiếc là ready mà ready sâu ăn như thế này kì nè cái lâm đi mà rô đi mà nè ai thơm hắn ai ai sâu rô đi sâu nè rô sâu cái lâm hắn cái lâm sâu đấy rô sâu cái lâm cái lâm sâu ưu tử hoa ta có bánh cho cái ghế lấy mũi cái ghế bò ưu tử hoa nè lấy bì ghế hèn lấy bấy bót bọt thỏ đó anh ấy làm gì mà sâu anh ấy làm gì mà rau đi mà rau đi mà bà đó đi mình làm không mấy đứa mẹ chưa con mừng ai con ra mà nhỉ ai sâu bờ ai sâu nãy ai sâu rau đi mà rau đi sâu nãy rau đi sâu đi rau đi sâu này rau đi sâu làm gì mà cứ mà mùi chân mua châu không đây này châu là ông toàn à ok to là tiền
អរេទីម៉ានអរេទី1ខ្លាំទី1នេះខ្លាំទី1ខ្លាំទី1គេបោកអញ្ចឹងបោកចូលនេះណាអញ្ចឹងមានថាអរេបោកសិង្ហបុរីចូលមកលេខ1ហ្នឹងមិនមែនលេខ1បោកអញ្ចឹងមានតម្លៃណាមានណាបងមើលអាយធ្វើបង្ការគេមិនអាយធ្វើស្មានយល់ថាម៉េចគេអញ្ចឹងអាយធ្វើបោកគ្រូហ្នឹងមានបានតម្លៃមាន2មួយហើយអីគេបោកជួយមើលនេះអត់ជួយមើលនេះអញ្ចឹងលេខយូមានមេតូនមួយឈ្មោះគេនេះអែអញ្ចឹងអាយធ្វើបានមិនមួយបោកអញ្ចឹងមួយបោកចូលហើយគេលេខយូណែចូលណាចាប់ប្រជុំណែអាយឡាម៉ាអាយសាមួយអញ្ចឹងរោទីម៉ារោទី1រោទី1នេះរោទី1រោទី1ម៉ាសាម៉ាន2អញ្ចឹង2ហើយនេះហ៎អរោទី1ម៉ារោទី1រោទី1ម៉ារោទី1រោទី1តែគេនឹងហេម៉ាហើយផ្ទះហើយគេដែរអាយថាទេបន្តឲ្យណាគេអញ្ចឹងឡើងរហូតទេតែរហូតបងមានម៉ែកុំមកតាមណាទៅវារហូតបងតែអោះអូនឃើញការប្រោលីវយូបបាក់ជាងសេក្នុងតែការលីវយូនេះបើលុយទៅតែការលីវយូបើសេមានតែជឿបានអត់អត់មានជឿបានអត់តែលុយថាបើលុយបងរៀនបងតែការលីវយូតែថ្ងៃណាអូនជិះតែចេះអូនជិះលីវយូអត់តទៅថ្ងៃណាបងធ្វើការក៏បើលីវយូអូនយល់ណានេះហាក់បោវិញវាអត់មានមេតោតែការសោះទេនៅទម្លាក់ដល់បញ្ជួងដល់បញ្ជួងបងយល់តតែសំបូនមើលបងឃើញបលគ្រូមកជួមកជួវាខុសពណ៌គ្នាអានេះដែលយើងថ្ងៃមុនយើងធ្វើនៅលើអីគេដែលតា review ហើយមិនស្អាតមែនទេតែការសេតកោតរបស់វានៅលើដែលតា review នឹងដែលតានឹង review គឺខុសខុសគ្នាអញ្ចឹងសំបូនមើលបន្តិចឃើញលោកដាក់ comment ណាតែថាម៉េចអាចថាគេជឿខលាសួរថានៅក្នុងលីងយូបងមានអាយុប្រហែលម៉េចដាក់អត់បងខ្លះតិចបងខ្លះច្រើនអញ្ចឹងរហូតតមិនឆ្លាក់គ្នាបាទតតែឲ្យលោកប្រហែលរហូតដឹងទេអញ្ចឹងបងដឹងកណ្ដាលរបស់ប្រើហ្វមនេះគឺយ៉ាងម៉េចដឹងច្បាស់ហ่ะមកពីមិនដឹងថាវាប្រហែលតម្លៃមែនទេបានជុំអញ្ចឹងលីងយូអាយុមិនខាន់លើហ្នឹងសានហើយយកយល់ទៀតអញ្ចឹងអាយុខំរហូតអ៊ីនគេអានេះមិនលឿនយឺតមែនទេតើគេតើអាយធំបានណាវានឹងរត់រហូតទៅក្នុងលីលីយូនឹងមានអាយធំបានអត់ដឹងទេរត់ដងមួយដងមួយលីរបស់អាយធំមានប្រតិមិនឈ្មោះគេនេះអ៊ីនដេកស្ញាយមិនដល់បីចែកយល់អីតែយកសំណល់បកែនឹងពីស្មាសោកឲ្យពួកឯងគេទៅព្រៀងពួកឯងអត់តោះណាអញ្ចឹងថាអ៊ីនដេកវាអានេះសូនទៅបោះសអអត់បងទី1ពណ៌បសទី2ទី NB អត់ដាច់អញ្ចឹងពណ៌គេ light blue ទី3សវិញទី4 light blue អត់តោះអញ្ចឹងយើងចាប់យកតែវាមកធ្វើលែខាងបាទសុខថា in តែគាត់មានអត់មានមកពីសូមមែនទេសូមតែសូមមានតម្លៃអត់អត់មានមកណានេះកោលប៉ុណ្ណេះគឺបងអូនប្រើដើម្បីឆ្លាស់ពណ៌វាហ្នឹងឯងនិយាយតែចុះពីស្អីគេទី A វិញអូនប្រើមែនទេបាត់នៅទីទីមានអូនប្រើបាត់នៅបាទសុំសាននេះពេលដែលអូនបងប្អូនសេះនេះហើយសឹងសុំដល់គេស្គាល់ពេលដែលសេះនេះហើយណាសុំចូលហ្វមឡូតហើយហៅគេហៅឡូតដែរតែតាហើយសាថាតាអរតាមានស្អីខំសរសេរមកមានប្រយោជន៍អីគេលោកតាគេធ្វើអីអានតិនតន្ន័យឲ្យបងប្អូនមានលោកតាផងគ្មានអានកើតមកដល់ត្រឹមហ្នឹងអ្នកណាខ្លះដែលមិនតន់អានបានលើដៃអផាខុសអីក៏មិនតន់ហើយអូខេអាកាតារាមិនអីទាំងអស់គ្នាលោកគ្រូបញ្ជាក់ឲ្យបញ្ជាក់ទៀតណាមិនមែនចិត្តតិចតងណានេះអានេះឈ្មោះបងលោកគ្រូទេមែនទេហើយកន្លែងនេះលោកគ្រូបងប្អូនហ្មងបងប្អូនមិនច្បាស់ខ្លួនឯងកុបពីប្អូនសរសេរឈ្មោះផ្សេងដល់ពេលឃើញលោកគ្រូសេរអញ្ចឹងសេរតាមគ្រូហើយវាមាន error ហើយអា error ហ្នឹងវាតាអានតិចផងអត់ប្រហែលអានទេទាំង error បញ្ហា error បញ្ហាអាផា
អានខ្លះផងឲ្យវាដឹងតាមមកពីអីតារាហើយណែហើយនឹងហើយហត់ចេញនេះហើយនឹងវាអត់លោត design មួយរូបបន្តិចខ្លះនឹងកំណត់ property ខ្លះណាកំណត់ property បានរូបកំណត់ខ្លះណាសេកូដបានរូបសេកូដបាទបងចូល property វិញតិចមកបាទបងឃើញពីថា full row select ទេឃើញឬក៏មិនឃើញបងប្អូនគឺ form មែនទេអញ្ចឹងបងកែទៅទ្រូទៅដើម្បីបងអញ្ញាបងស្អីបានមកជួកែឲ្យបងសាក់រ៉ានេះទៅបានអត់មែនកំឡោះវងបានទៅអញ្ចឹងកំតកអហល់ពេកថ្ងៃក្រោយតាមប្រាប់លោកគ្រូសិនណាត់គ្រូផងពួកគ្រូមានមាត់តែមួយទេបាទបើមានក្បាលបួនដូចព្រំហ្នឹងនិយាយបានច្រើនយ៉ាងហ្នឹងហើយបាទតើអាបើចឹងបើថាលោកគ្រូមានមាត់តែមួយស្ដាប់សិនថាលោកគ្រូឲ្យបងអូនធ្វើប៉ុណ្ណឹងបងអូនធ្វើបានតែសិនលោកគ្រូដឹងហើយអស់ហ្នឹងបងអូនតើអរគ្នាបងគ្នាណាបងអូនសាក់คลิกលក្ខណៈ ID កន្លែង category មើលបានឬក៏មិនបានបានទៀតចាំតើអត់ទៅទៅคลิกខាងលើហ្នឹងមើលប្រហែលមួយមួយទៀតមែនទេបងមែនអញ្ចឹងបើបងអូនមិនចង់ឲ្យអ្នកប្រាប្រាក់នេះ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 បងអូនសាក់យកមកគ្លីកន្លែង ID នេះនេះឃ្លៀននេះបងបំភ្លេចបានបងអូនភ្លេចបានអត់បានមែនទេបងមែនបាទអញ្ចឹងលោកគ្រូមិនឲ្យគ្លីកទេកន្លែងហ្នឹងគឺលោកគ្រូមិនឲ្យគ្លីកឯខាតទំលុកឲ្យលោកគ្រូឲ្យតែកលឹម header គឺលោកគ្រូមិនឲ្យគ្លីកអញ្ចឹងដល់គេចូល property ដដែលបងអូនមើលខាងលើវាបន្តិចបាទតាណាបាត់ហើយនេះ header style ឃើញអត់បងអូនគឺ clickable មែនទេបងមែនអញ្ចឹង non clickable មិនថាយ៉ាងម៉េចអត់ឲ្យគ្លីកបងអូនយកណាន់คลิกទៅហើយបងអូនសាក់រ៉ាន់មកតិចមើលថាតើបងអូនคลิกបានក៏មិនបានលែងបានហើយតាមទៅណាអូខេចប់មករឿងទៀតរបស់លោកគ្រូ complete sale ផងអស់ហើយបាទសូមទាំងអស់គ្នាមើលឲ្យមែនតើអូខេចូលហើយតើនរណីអានបានអត់ហើយបានហើយសួរថាបងប្អូនអានតើនរណីបងប្អូនមិនអានតើនរណីមកទេសួរថាតើធ្វើម៉េចបងប្អូនអាចធ្វើនឹងកើតធ្វើឲ្យកើតចាំមកលោកអានតែនេះមកមុនគេចុះបើលោកគ្រូឃើញ new ធ្វើអីទៅបើកក៏សើមកនឹងអត់បដូរ cancel អត់បើក save អត់ចុះអា edit ទេវាបើកដែរចុះបើវាបើកទាំងអស់ហ្នឹងវាមិនបើកសួរថាបើតង់ new បងអូនទៅ save ហើយមិនសារនៅហើយមិនសារមែនទេបាទនៅក្នុង form ណា form employee អញ្ចឹងដល់គេចូលក្នុង form employee មិនតិចមើលលោកគ្រូតោះគេមើលបន្តិចប្រសិនបើបងអូនបិទវាពីនឹងបាត់ឧទាហរណ៍ថាបងអូនបិទវាពីនឹងបាត់ហើយនេះមានឃើញ employee ហ៎បើអត់ឃើញអញ្ចឹងបងអូនចូលក្នុង solution explorer ហើយបងអូនដាក់ backlink លើអីគេនេះ employee cs អញ្ចឹងវានឹងត្រឡប់មកវិញឲ្យបងអូនអញ្ចឹងបើក្នុងករណីវាច្រើនពេកបងអូនបិទចោលខ្លះទៅកុំទុកវាច្រើនពេកអូខេអញ្ចឹងបងអូនចូលក្នុងបតង new ជាមួយលោកគ្រូបន្តិចចូលតិចហ៎យើងនិយាយគ្នាបន្តិចនេះបតង new បងអូនហេតុផលដែលលោកឲ្យបងអូនមានស្តង់ដាររួមគឺដើម្បីឲ្យតាំងពីរូបភាពមែនទេតាំងពីពាក្យពេចន៍ដែលបងអូនសេ new cancel ទៅដូចគ្នាហេតុអីព្រោះប្រជិកម្មរួមបើប្រជិកម្មរួមវាត្រូវការប្រើស្តង់ដាររួមបាទពេលដែលបងអូនឃើញ new B ស្មើអី B ស្មើ true all on out បងអូនមានជម្រើស2បងអូនយកអាហ្នឹងទៅបង្កើតជា method មួយក៏បានបងអូន copy ទាំងអស់ហ្នឹងយកទៅក៏បានបងអូនចង់បានមួយណាបើបងអូនបង្កើតជា methodអញ្ចឹងបងប្អូនថងនេះអានេះ ID ណាតែនៅទីនេះអត់មាន ID ទេតែទៅចូលទៅណាវិញប្រភេទទំនិញអាឡូវលោកឲ្យជំរុញបងប្អូនចង់បានមួយណាសេមេតូដែរបាទប្រកាសជាមេតូដបើចង់ប្រកាសជាមេតូដមានតែប្របាក់អីបាទអត់ទេនេះកាត់យកទាំងអស់ហ្មងហ្នឹងកាត់ទាំងអស់នេះតើអត់ទាំងអស់នេះបងមើលចុះមានយកដល់លើនេះទៅអានេះបងណាគេអានេះគេថាអត់តែបងអូនមើលខាងនេះត្រូវមានគេតិចបងមិនអត់គឺ fork forker និយាយលោកកាត់ណាកាត់ហ่ะតែបងអូនក៏ភ្លេចមើលនេះមាន b គេ b true មាន fall អត់ fall ពេលណា credit ដល់បាទចាំទោះថាតើបងត្រូវការប្រកាសអីគេនៅក្នុង class បងអូនលោកកាត់នេះហេតុផលគឺបងអូនវិញតែទៀតណាកាត់ណា
បាទលោកគ្រូចូលនៅក្នុង my គេ my offer សេខាងក្រោមមកនេះខាងក្រោមអានឹងតែម្ដងបានទេបានបកកើតមកមេតូតឈ្មោះអី public គេ static void គេ btn បតុង new ចឹងទៅអូខេបតុង new មានប៉ារ៉ាមីធ័រប៉ុន្មាន3 3ឬក៏2 2 ទី1គឺតិចអីគេតិចបកនោះដាក់ថា th th ទី2គឺអី form f o m ចុះទី3អត់មានទី3ពីមុនក៏មាន boolean ចុះទៅពេលឥឡូវវាបណ្ដៃជាមួយគ្នាហ្នឹងកាលនេះវាបណ្ដៃជាមួយគ្នាអីក៏ប៉ុន្តែបងអូនមើលស្អីតោះប៊ូតុងទៀតអត់ឈ្មោះក្បាលហ៎ឈ្មោះក្បាលជាមុនទៀតបើវាជារួមទៅគ្នាហ្មងអត់បញ្ហានៅលើ form category បងអូនមាន delete អត់មិនមាន delete ផងហ្នឹងហើយមកនេះអឺចឹងដឹងនៅចង់បានទេរត់បើលោកគ្រូមិនសាកអញ្ចឹងបងអូនមិនដឹងអូននៅតែចង់បានអញ្ចឹងបើមិនយល់ហេតុផលថាវាខុសគ្នាបាទអញ្ចឹងមកវិញហ៎មកវិញអូខេមកវិញទៅអញ្ចឹងដល់នេះលោកអត់សេកូពីហើយមកកូពី Ctrl C ហើយចូលក្នុង category បតុងអីគេបតុង new ដែរបាទនេះលោកគ្រូសេពីមុនមកហើយលោកគ្រូគាត់សុំលុបចោលវិញបាទលោកគ្រូយកមិញមកនិយាយដូចគ្នានោះ Ctrl V បងជិះមើលស្អី error នេះ error អត់ error ហើយបាន error ដោយសារនៅលើ form ហ្នឹងវាអត់មានបតុងទេDelete តើតិចបងប្អូនទៅលើ ID ឬទៅលើ cat cat បាទដដែលហ៎អញ្ចឹងលោកគាត់ថាបងប្អូនលឿនលឿនជាងតើអត់អញ្ចឹងសូមបងប្អូន copy មកហើយបងប្អូនគ្រាន់តែកែគេកែកន្លែងនេះដូចអីវិញនេះកែកន្លែង cat មិញមិញមិន ID មែនទេជាងកែតែអីវិញ cat សួនបន្តិចចុះ B ស្មាត្រូនេះបងប្អូនអានប្រកាសពីលើហើយនៅអញ្ចឹងសូមបងប្អូនមើលបន្តិចសូមបងប្អូនមើលបន្តិចអញ្ចឹងបងប្អូនទៅប្រកាសគេនេះ boolean B ហ៎បាទបងប្អូនអានប្រកាសហ្នឹងយ៉ាងម៉េចប្រកាសអត់បាទសូមប្រកាសហ្នឹងមកជើងរឿងខ្លាំងខ្ញុំកុំពីយកប្រើមកវាលឿនជាងហើយសាក់រ៉ាន់ហើយទៅคลิก new មកដើមដើរដើរណែคลิก new ដើរអត់ដើរទៅសើបាននៅនៅហើយបានសើមិនទាន់បានទាន់សេផងទៅសើបានជប់រៀនមិនទាន់សើចូលដែរអញ្ចឹងបងឃើញថាការកំណត់ប្រវត្តិនៅលើ data review ហើយនឹង review មួយណាងាយជាង review ងាយជាងតិចជាងមែនទេបាទអញ្ចឹងចាប់ពីពេលក្រោយទៅលោកគ្រូលែងប្រើ data review ហ៎ព្រោះ data review ព្រោះគ្រូប្រើជាមួយនឹង employee employee ឯងស្អីមានរូបថតដល់ពេលអញ្ចឹងបងចាំចាំសម្ដីលោកគ្រូទុកថ្ងៃក្រោយដល់ពេលបងធ្វើការជាមួយនឹងស៊ីសាបបើសិនជាអាហ្នឹងគេត្រូវការឲ្យបងមានឈ្មោះមានរូបនឹងហ្នឹងអញ្ចឹងបងដាច់ខាតទៅប្រើ data review ហើយនេះជាការបង្ខំបងហើយតោះណែតែបើគ្រាន់ជាការបង្ហាញព័ត៌មានជាអត្តបទទៅជាអសជាលេខអញ្ចឹងបងប្រើ list view ទៅត
ែបងប្អូនអីគាត់ខ្ញុំប្រាប់តាគេយូរទាំងអស់ដល់បែសុំអញ្ចឹងទៅអត់ខុសទេដូចគ្នាណាសំខាន់បងសុំមកជាមួយមួយណាហ្នឹងដូចគ្នាណាមានម្យ៉ាងម្នាក់អាមួយទៅបែតណៃចូលស្រួលតែកំណត់ប្រវត្តិយើងច្រើនតិចអាមួយបែតណៃចូលពិបាកតែប្រវត្តិវាស្រួលជាងវិញបន្តិចអញ្ចឹងបងខ្វល់ខ្វាយខ្លួនឯងទៅលោកអត់ហ៊ានរេកមែនទេណាបាទបើតង់ញូបងដាទៅដាជុំតង់ខ្លោដាទៅហើយបើតង់ខ្លោសកាគ្រូសែឲ្យទេក៏បាយទេសេះខ្លួនឯងទៅហើយបងប្អូនខ្ជិលធ្វើម៉េចទៅពីមកបាទដោយលោកគ្រូថាអញ្ចឹងពិបាកតែអាហ្វមដបងទេអាហ្វមក្រោយហ្នឹងមានអីពិបាកឯងថ្ងៃមុនបងប្អូនតម្លាក់តំណែងចូល10វៀលមែនទេចូលហ្វមមានប៉ុន្មានវៀល2វៀលហ្នឹងរឿងអីតម្លាក់ចូល10បានតែចូល2មិនបានខ្លាំងហ៎រឿងអីតម្លាក់ចូល10បានតែចូល2មិនបានហាអូខេថ្ងៃនេះលោកគ្រូបានបន្តទេដោយសារពេលវេលាយើងក៏អស់សូមស្ដាប់រឿងថ្ងៃស្អែកថ្ងៃស្អែក search delete update ហើយនឹង click ធម្មតាពេលបងប្អូន click លើវាវាទៅអានតម្លៃទៅវិញអត់អញ្ចឹងស្អែកចប់ហើយប្រហែលជា1ម៉ោងអីចប់ចុយគេ update ចេះនៅ delete ចេះនៅ search អស់ហើយនៅសល់តែរឿងមួយបងប្អូនមិនចេះគឺអី click តម្លៃចេញទៅទៅវិញតាតែប៉ុណ្្នឹងតាអញ្ចឹងថ្ងៃស្អែកអូនបញ្ចប់ form នេះប្រហែលជា1ម៉ោងប្រហែលជា9យើងចប់ឬក៏9ទិញទូយើងចប់អញ្ចឹង form ទី2គឺ form supplier form ទី3អញ្ចឹង2ថ្ងៃមក form 2ថ្ងៃមក form ពីហ្នឹងទៅហើយអា form ទៅទៅចប់បានចេញ form ធំមកតែម្ដងអូខេអញ្ចឹងថ្ងៃនេះលោកមានប៉ុណ្ណឹងជាមួយបងប្អូនទាំងអស់គ្នាសូមបងប្អូនទាំងអស់គ្នាដល់ផ្ទះ